ចប់បាត់ម៉ាលីផឹកកាហ្វេរបស់គេហើយហើយឆាយនៅ10000ណាក៏មិនដឹងថាធ្វើអីម៉ាលីដែរឈប់សិនខ្ញុំគ្រាន់តែប៉ាន់ស្មានទេភាគទី12អត់ចេញប៉ុន្តែភាគទី12បងប្អូនថាម៉ាលីផឹកកាហ្វេហ្នឹងអត់ខ្ញុំគិតថាម៉ាលីមិនល្ងងទេពីព្រោះថាម៉ាលីអត់ត្រូវមួយជាហ្នឹងឯងរឿងអីសុកសុកជ័យចុងភៅហ្នឹងមកឆុងកាហ្វេឲ្យម៉ាលីខ្ញុំគិតថាម៉ាលីឆ្លាតតែបើសិនជាម៉ាលីផឹកមែនណាខ្ញុំឈប់មើលឯរឿងហ្នឹងឈប់មើលមែនតើមកដោយសារតែតួស្រីយើងឆ្លាតដែរប៉ុន្តែបើល្ងងអញ្ចឹងឈប់មើលហ្មងហើយសម្រាប់ David មកដូចអាមកចឹងមកដូចអាមកយល់ទៅប៉ុន្តែខ្លាចម៉ាលីប្តឹងដែរអញ្ចឹងរឿងភាគទី12បងប្អូនអាចទស្សនាដល់គ្នានៅលើ Channel YouTube The Troll Cambodia ឬក៏ Facebook Page ពូត្រូចាងម៉ាងភូមិផ្លោកមាសនៅថ្ងៃស្អែកម៉ោង7ជាងអាចថាម៉ោង7:30នាទីរហូតដល់ម៉ោង9អីជួនកាលទៅគាត់ជឿចៅក្នុងការបង្ហោះដែរអញ្ចឹងភាគទី12បងប្អូនគិតដូចខ្ញុំអត់ខ្ញុំថាម៉ាលីអត់ផឹកកាហ្វេហ្នឹងឯងហើយ David ខ្ញុំគិតថា David ប្រហែលជាមិនមកតែបើ James ប្រហែលជាមកខ្ញុំគិតថា James មកតាន់កន្លែងហ្នឹងខ្ញុំគិតថា James នឹងមកមុន David James មកផ្ទះហ្នឹងណាហើយនេះគ្រាន់តែជាការប៉ាន់ស្មានរបស់ខ្ញុំឯងអញ្ចឹងបងប្អូនចាំតាមដានទាំងអស់គ្នាខ្ញុំគ្រាន់តែចង់សួរបងប្អូនថាបងប្អូនគិតដូចខ្ញុំអត់ហើយបងប្អូនគិតថាម៉ាលីផឹកកាហ្វេហ្នឹងឬអត់ comment ខាងក្រោមបងប្អូនគ្នាបើផឹក comment ថាផឹកបើអត់ comment ថា no បើផឹក comment ថា yes អញ្ចឹងបងប្អូនទាំងអស់គ្នា comment ទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ហើយអរគុណសម្រាប់ comment ល្អៗរបស់បងប្អូននៅក្រោមវីដេអូរបស់ខ្ញុំកន្លងមកជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អបាទបញ្ញាវៀងវៃហើយរកទទួលទានមានបានអ្នកមិនទាន់មានគូឆាប់មានគូអរគុណ។